ីមិត្តរដ្ឋស្នេហ៍ជនជាទីមេត្រីស្វាគមន៍មកកាន់ថ្ងៃថ្មីជាមួយនឹងនាយទីស្វែងយល់ពីសកម្មភាពផ្លែផ្លែជំនាញពិភពលោករបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Safe Home Technology ផ្ដើមជាមួយនឹងវីដេអូផ្លែផ្លែមុនដំបូងនេះគឺតកតងទៅនឹងអ្នកដំណើរបានប៉ុនប៉ងធ្វើអត្តឃាតដោយបានដេកនៅលើផ្លូវរថភ្លើងអ្នកដំណើរបានប៉ុនប៉ងធ្វើអត្តឃាតដោយដេកនៅលើផ្លូវរថភ្លើងដែលរថភ្លើងមួយត្រូវបានគេទាយទុកមុនថានឹងមកដល់នៅក្នុងរយៈពេលប្រមាណជាង3នាទីខាងមុខមន្ត្រីប៉ូលីសចំនួន3នាក់បានព្យាយាមជួយអ្នកធ្វើដំណើរនោះដោយទាញរូបគេឲ្យមកថយក្រោយហើយរូបគេបានអរគុណក៏ដូចជាសុំទោសទៅកាន់ប៉ូលីសចំពោះការកឹតខ្លីរបស់ខ្លួនផងដែរប្រិយមិត្តរដ្ឋស្នេហ៍ជនជាទីមេត្រីបងវាយមកចាប់អរំទស្សនានឹងវីដេអូផ្លែកៗទី2ជាបន្តគឺតកតងទៅនឹងករណីភ្លើងឆេះនៅអ៊ីស្រាអែលលើឆ្នេរហ្គាសាបានធ្វើឲ្យជនជាតិប៉ាឡេស្ទីន32នាក់រងរបួសក្រសួងសុខាភិបាលនៅទីក្រុងហ្គាសាបានបញ្ជាក់ថាជនជាតិប៉ាឡេស្ទីនចំនួន32នាក់ត្រូវបានរងរបួសដោយភ្លើងឆេះនៅអ៊ីស្រាអែលនៅក្នុងអំឡុងពេលការធ្វើបាតកម្មដ៏ធំមួយនៅតាមបណ្ដាឆ្នេរជិតព្រំដែនអ៊ីស្រាអែលក្រុមអ្នកតវ៉ាបានបោះចោលសម្បកកង់ដែលជាវត្ថុងាយនឹងឆេះដោយធ្វើជារបងព័ទ្ធជុំវិញខណៈទុកនេសាទបានស្ទូចយកទង់ជាតិរបស់ប៉ាឡេស្ទីនកងកម្លាំងអ៊ីស្រាអែលបានធ្វើការសងសឹកដោយការបាញ់អូស្មាន់លាយជាមួយនឹងការគប់ភ្លើងក្រុមសកម្មប្រយុទ្ធហាម៉ាសដែលកំពុងតែកាន់អំណាចបាននឹងកំពុងតែធ្វើបាតកម្មនៅតាមព្រំដែនក្នុងរយៈពេល6ខែកន្លងមកហើយដែលសង្ឃឹមថានឹងបន្ធូរបន្ថយនៅសម្ពាធរវាងអ៊ីស្រាអែលនិងអេស៊ីបក្រសួងសុខាភិបាលនៅទីក្រុងហ្គាសាបានបញ្ជាក់ថាជនជាតិប៉ាឡេស្ទីនចំនួន32នាក់ត្រូវបានរងរបួសដោយភ្លើងឆេះនៅអ៊ីស្រាអែលនៅក្នុងអំឡុងពេលការធ្វើបាតកម្មដ៏ធំមួយនៅតាមបណ្ដោយឆ្នេរជិតព្រំដែនអ៊ីស្រាអែលប្រិយមិត្តរដ្ឋស្នេហ៍ជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនានឹងវីដេអូផ្លែកផ្លែកទី3ជាបន្តគឺតកតងទៅនឹងប្រទេសចិនបានសាឡបងដាក់ឲ្យដំណើរការនៅប្រព័ន្ធដ្រូនថ្មីរបស់ខ្លួនដែលមានទំហំធំបំផុតនៅលើពិភពលោកការហោះហើរសាឡបងអាចចាត់ទុកថាជាជោគជ័យថ្មីមួយនៃយន្តហោះដឹកជញ្ជូនទំនិញដែលគ្មានមនុស្សបើកបរនិងជាពាណិជ្ជកម្មដ៏ធំមួយដែលត្រូវបានធ្វើឡើងនៅក្នុងទីក្រុងបាវទូតំបន់ស្វាយ័ត Inner Mongolia ភាគខាងជើងប្រទេសចិនយន្តហោះ FA98 ដែលបានអភិវឌ្ឍចេញពីយន្តហោះយន្ត 5B របស់ប្រទេសចិនដែលមានទម្ងន់អតិបរមា 5.25 តោននិងអាចផ្ទុកទម្ងន់អតិបរមាបាន 1.5 តោនដែលធ្វើឲ្យវាក្លាយជាយន្តហោះដែលគ្មានមនុស្សជិះធំបំផុតប្រចាំពិភពលោករថភ្លើងនេះមានសមត្ថភាពអាចហោះហើរបានកម្ពស់ 4,500 ម៉ែត្រនិងអាចហោះនៅក្នុងល្បឿន180 គីឡូម៉ែត្រនៅក្នុង1ម៉ោងជាមួយនឹងល្បឿនអតិបរមា 1,200 គីឡូម៉ែត្រ